ចារកិច្ចហើយនឹងមនុស្សរបស់ហ៊ុនសែនកាន់ក្រសួងមហាផ្ទៃគណៈបកសង្គ្រោះជាតិដូចនេះឈ្នះដឹកនាំស្ថាប័នស៊ីវិលយោធាសន្តិសុខជាតិទាំង3គីនេះកាន់យ៉ាងយូរ3ខែគឺគិតទីយើងចូលតែយើងត្រូវគិតសិក្សាពីជំនឿយុទ្ធសាស្ត្រសន្តិសុខជាតិត្រូវធ្វើម៉េចមានអ្នកណាជំនាញការពារជាតិអ្នកណាជំនាញសន្តិសុខយោធាដាក់ហើយរៀនឲ្យហើយព្រោះសង្គ្រោះជាតិវាត្រូវតែគ្នា ថ្ងៃណាមួយសង្គ្រោះជាតិវាត្រូវតែគ្នាព្រោះហ៊ុនសែនគេរៀបខ្លួនចាញ់ហើយប៉ុនរឿងខំបំផុតតើយើងសង្គ្រោះជាតិបានត្រៀមខ្លួនឈ្នះហើយឬនៅមាននេះជំនាញសន្តិសុខជាតិឬនៅណាមាននេះជំនាញការពារជាតិឬនៅអ្នកណាអាចចងល់ប្រាប់ថ្មបាននេះណាជំនាញសន្តិសុខជាតិនេះណាជំនាញការពារជាតិបើអាពីនេះមិនទាន់មានណាហ៊ុនសែនធ្វើឃ្លាដោយធ្វើឃ្លាគណៈបកហ៊ុនទៅពេចចឹង ពេញឆោតឲ្យគណៈបកហ៊ុនសំពីឲ្យទើបគណៈបកហ៊ុនសំពីលាលែងចេញបងរួយឲ្យម៉ូតូមួយស៊ីនដេមួយឆ្នាំកៅ90ហើយហ្វុនសំពីចេញបោគណៈបកប្រជាជនឲ្យទើបខ្លួនឯងលាលែងអស់ឲ្យអាម៉ូតូអាសងសេរីឆ្នាំកៅ90មួយជីបានបានខែផ្សេងផ្សេងគ្រុយហើយអាម៉ាស៊ីនដេនឹងដេបានប៉ុន្មានថ្ងៃខូចអស់អញ្ចឹងគណៈបកទើបហ៊ុនសំពីលាលែងផុតមិនបានប៉ុន្មានថ្ងៃរត់ប្រហាកើតឡើងគ្នា នេះលើកឡើងតែហ៊ុនសែនគេលេងអញ្ចឹងដើម្បីគេទុកមុខទុកមាត់ថាគេជាមនុស្សស្មោះត្រង់នឹងជាតិគេលៀងខ្លួនជាមួយនឹង EU រួយគេចាប់ដើមលេងមកជើងទៀតគេព្រមចុះចេញតែឲ្យកូនកាន់កាហើយធ្វើម៉េចឲ្យនេះវិជាទីតៃព្រមធ្វើសម្បទានអបិនឹងឲ្យគេកាន់ចុះមិនខុសគ្នាពីក្នុងពីនឹងគឺគណៈបកប្រជាជនព្រមដាក់ឧបនាយករដ្ឋមន្ត្រីក្នុងក្រសួងការពារជាតិដាក់ឧបនាយករដ្ឋមន្ត្រីជាមួយនឹងក្រសួងមហាផ្ទៃ នៅពីនោះមានអេដាមហោសុកមួយកាន់កាដោយសារឃើញអេដាមហោសុកកាន់កាខ្លាំងនៅក្នុងក្រសួងមហាផ្ទៃសម្លាប់ហោសុកចូលថ្ងៃរដ្ឋបាលនិយាយសម្លាប់ធនធានសន្តិសុខអស់ក្នុងគណៈបាហ្វុនទៅពេញគ្មានអ្នកណាកម្មសន្តិសុខជាតិហ៊ុនសែនរុញគណៈបាហ្វុនទៅពេញរលំដងសូត្រដកសូត្រថ្ងៃនេះណាអញ្ចឹងបានស្មានជូនដំណឹងទៅញាតិញោមមានស្នេហាជាតិថាសូមកុំបារម្ភរឿងសង្គ្រោះជាតិចាញ់អត់ចាញ់ទេអោយតា មានឱកាសតបប្រយុទ្ធគឺឈ្នះគ្រូពេលប៉ុន្តែត្រៀមខ្លួនការពារជ័យជំនះឲ្យមាននិរន្តរភាពត្រូវគិតរឿងពីរនេះឲ្យសន្តិសុខជាតិនិងការពារជាតិធ្វើទុកមុនឲ្យអ្នកណាដែលត្រូវទៅធ្វើប្រយ័ត្នអត់មានមានវិជាការបាញ់ទេប្រយ័ត្នរមមានវិជាការសេកកំភ្លើងខ្លែងបានណាវិជាទើបបន្តព្រោះមានវិជាការនៅលើកូនហ៊ុនសែនយើងទៅវិជាមកកើតអានឹងដែលត្រូវគិតត្រូវរមមានវិជាការដែលក្លាហានមួយមុំតែឈោវិជាទើបអាចចុះចាញ់ទើបអាចចូលច្បាំងបាន ប៉ុន្តែពួកគណៈបកប្រជាជនគេរៀបអានេះរួចហើយក្នុងសមាជិកគណៈកម្មការគណៈកម្មការមជ្ឈិមបពួនរយនេះយើងគឺគេត្រៀមដាក់ក្រុមមជ្ឈដ្ឋានហើយឥឡូវគណៈកម្មការចុងក្រោយគេនឹងប្រើយុវជនចេញពីសសយកសសយកគឺយុវជនសម្ពន្ធយុវជនកម្មសហព័ន្ធយុវជនកម្ពុជាសហព័ន្ធយុវជនកម្ពុជាគេនឹងប្រើទៅជាធនធានមួយដែលត្រូវចារកិច្ចផងធ្វើសន្តិសុខផងធ្វើការពារជាតិផងគេត្រៀមមកអស់ហ្នឹង ហើយយើងមានយុវជនតិចយើងមានអ្នកចូលរួមជាមួយយើងតិចដោយសារគណៈបកយើងកំពុងប្រយុទ្ធយើងលំបាកក្នុងការរកធនធានមនុស្សប៉ុន្តែកុំអស់សង្ឃឹមយើងនឹងរកធនធានមនុស្សបាននៅពេលយើងឈ្នះប៉ុន្តែគូផែនទីទុកឲ្យហើយភាសាអង់គ្លេសថា mapping in advance mapping the human resources ប្រមូលធ្វើផែនទីទុកឲ្យហើយណានោះកន្លែងណាណានោះកន្លែងណាលំមុំទៅដល់ថ្ងៃស្រាវតាមផែនទីបានប្រកាសព្រៀងកុំចាំដល់ថ្ងៃរត់រកធនធានយើងនឹងប្រជា ថ្មមានសុភិទ្ធិនិយមថានិព្វជាទីតៃឈ្នះសឹងសូមជូនពោជូនជូនជាទេសនាបណ្ដាចោះដោយសារពេលវេលាបាទសូមអរគុណបន្តទៅនេះខ្ញុំសូមអញ្ជើញលោកតាន់ខីបានដែលគាត់អញ្ជើញមកពីស្វីសឡែនតោះនោះស្វីសឡែនបន្ត ខ្ញុំគណៈខ្ញុំបាទសូមថ្វាយបង្គំដល់តាពីគណៈនិងសូមគោរពលោកបានខាវរិនជាតំណាងរាសនិងសូមគោរពក្រុមប្រតិភូគណៈបក្សសង្គ្រោះជាតិប្រចាំទីក្រុងឡូវិចក្រុមនាងខ្ញុំបាទជាតំណាងពោពីប្រតិភូសង្គ្រោះតំណាងគណៈបក្សសង្គ្រោះជាតិមកធ្វើសន្និសីទនៅអន្តរជាតិរយៈពេល2ថ្ងៃ បងប្អូនជាស្រាប់ហើយបងប្អូនដល់ទីនេះប្រហែលជាជិតពាក់កណ្ដាលដែលចូលរួមសន្និសីទបងប្អូនដែលបានចូលរួមសន្និសីទក៏បានលើព្រះថេរវិការបញ្ជាក់ច្បាស់លាស់ហើយថាសន្និសីទនេះមានអត្ថន័យយ៉ាងដូចម្ដេច
ខ្មែរយើងអ្នកប្រជារាស្រ្តក្រលោកអត់មានខុសអីទេខ្ញុំក៏ណាស់តគឺឲ្យកំហុសទៅលើអ្នកដឹកនាំខ្ញុំក៏ទៅនេះប្រៃប្រគុនមានសំនេការសាមគ្គីភាពនឹងអ្នកដឹកនាំដែលមានជាប្រៃខ្ញុំក៏ណាស់មិនមែនខាប់មុខជាមួយឯកឧត្តមសំរងស៊ីនឹងកែលការទេគឺថាប្រជាប្រៃភាពរបស់លោកទាំងពីរនៅពីរពាន់ដល់បីរាប់លាននាក់គឺថាមិនដែលមានទេក្នុងប្រវត្តិសាស្ត្រទេមិនដែលមានទេ
그다ខ្មែរមកដោយទឹកចិត្តហើយប្រៃគុណមានសង្កាមិញថារូបភាពទៅរូបប្រមុនរបស់អ្នកទាំងពីរនេះគឺថាការបោះឆ្នោតនោះបើតាមដែលយើងដឹងតាំងពី98រហូតដល់2018គឺថាអ្នកខ្លះបន្ទោសថាពលរដ្ឋខ្មែរខ្លាចខ្ញុំកាលដូចអត់ឲ្យកំណត់តែខ្លាចទេពលរដ្ឋខ្មែរឲ្យអត់ខ្លាចទេទេណាគឺថាបាទសូមអរគុណទៀតណាព្រោះនៅពួនជំនាន់នេះគឺថាខ្ញុំកាលគឺថាចូលរួនគ្រប់កន្លែងនៅជាមួយបងប្អូនទាំងអស់នៅបាតកម្មពេលដែលទៅបាតកម្មនោះបងប្អូនស្រីថាអរគុណណាស់លោកពូបានជួយមកខ្ញុំភូមិបណ្ដាចង់សួរទៅផ្នែកទៀតពីពូឃើញខ្មែរយើងវាស្រុកស្រួលគ្នាហើយទៅខាងកាលីហ្វ័រញ៉ាទៅខាងបាតកម្មនានាបងប្អូនយើងនឹងខ្ចប់មកហូបយកមកចែកគ្នាទៀតណាចែកនំប៉័ងចែកអីលេចកើតបានលើថាខ្មែរយើងទៅស្រាក់ទៅត្រាំគ្នាណាចាំបានដល់ពេលនេះហេតុអីបានជាយើងដោយប្រជាគុណមានសន្តិការមិញយើងអត់ត្រូវបែកគ្នាទេទៀតពីព្រោះយើងកំឲ្យតម្លៃទៅលើសត្រូវរបស់យើងខ្លាំងពេកព្រោះសត្រូវរបស់យើងដោយប្រជាគុណមានសន្តិការមិញឆ្នាំ